នៅមេរៀននេះយើងនឹងជួយអំពីការបង្កើត document អញ្ចឹងដើម្បីបង្កើត document របស់យើងយើងអាចចូលទៅកាន់ file menu យើងយកទៅថា new ឬក៏យើងអាចប្រើ shortcut key control n ខ្ញុំសូមយក new អញ្ចឹងវានឹងបង្ហាញទីមួយវានឹងប្រាប់ពីឈ្មោះរបស់ document យើងថាយើងចង់ដាក់ឈ្មោះអីអញ្ចឹងទៅឬក៏ខ្ញុំអាចដាក់ថា document ទី1អញ្ចឹងទៅហើយនេះជាប្រភេទ profile របស់យើងយើងអាចជ្រើសប្រភេទ profile ដូចជាយើងធ្វើជាលក្ខណៈ prototype website យើងអាចជ្រើស web device នេះតាមប្រភេទពេលនេះយើង device នេះក៏តាក់ទងនឹង web ដែរយើង device យើងអាចយកប្រភេទ a ផ្សេងផ្សេង ipad ai ដែលយើងធ្វើលក្ខណៈ web layout តាម responsive តាម device ជាដើមហើយក៏យើងអាចយក video and film basic rgb ជាដើមប៉ុន្តែក្នុងករណីនេះខ្ញុំសូមយកលក្ខណៈ print អញ្ចឹងវាមាន option ឲ្យយើងជ្រើសច្រើនទៀតអញ្ចឹងនេះគឺជាចំនួន artboard របស់យើង artboard ហ្នឹងគិតទៅដូចជាទំព័រយើងហៅថាដូចជាទំព័ររបស់យើងអញ្ចឹងដូចជាក្នុង word យើងមានទំព័រទី1ទី2អញ្ចឹងចំនួន artboard នេះអញ្ចឹងក្នុង illustrator វាអត់មានទំព័រដូច word ដូចអីទេអញ្ចឹងវាមានជាលក្ខណៈ artboard អូខេអញ្ចឹងខ្ញុំសូមយកវាមួយសិនប៉ុន្តែយើងនឹងសិក្សាអំពី artboard នៅមេរៀនបន្ទាប់ហើយក្នុងនេះគឺជាប្រភេទទំហំនៃ artboard អញ្ចឹងនៃ document យើងហ្នឹងតែយើងយកទំហំជាប្រភេទឯនេះគឺទំហំដែលវា preset ឲ្យយើងមើលថាវាធ្វើទុកឲ្យយើងដូចជាយើងយកប្រភេទជា A4 អញ្ចឹងណាក្រដាស់យើងប្រចាំយើងប្រើ A4 ដើម្បីធ្វើ print អីអញ្ចឹងទៅហើយយើងអាចផ្លាស់ប្ដូរនៅទំហំដែលខ្លួនឯងក៏បានយើងវាយលេខចូលក្នុងហ្នឹងឬក៏ពេលខ្លះយើងចង់ធ្វើជាលក្ខណៈbanner ដែលមានទំហំប្រមាណគុណប្រមាណអញ្ចឹងឬក៏1ម៉ែត្រគុណ1ម៉ែត្រកន្លះអញ្ចឹងទៅយើងអាចបដូរតាមនឹងហើយក្នុងនេះយើងមាន unit ជាប្រភេទព្រោះយើងយកប្រភេទអីដើម្បីធ្វើការវាស់ដូចជាខ្ញុំយកជា point ឬក៏ pcast ឬក៏ ink បើតើបើយើងទីទូទៅបើយើងធ្វើលើជាលក្ខណៈ print ឬក៏ជាលក្ខណៈ banner យើងអាចយកជា ink ឬក៏ centimeter អញ្ចឹងទៅងាយស្រួលក្នុងការយើងធ្វើការហើយខាងក្រោមគេហៅ bleed bleed នឹងបើយើង printer យើងនឹងដឹងអំពី bleed bleed នឹងគឺជាកន្លែងបន្ថែមនឹងសម្រាប់ឲ្យយើងដាក់បន្ថែមអីខាងក្រៅនៃ document យើងនឹងដើម្បីយើងធ្វើការបន្ថែមទៅពេលយើង print មកទីហោះយើងចង់ print ចេញមក color ពេញក្រដាស់អញ្ចឹងអញ្ចឹងយើងបន្ថែម bleed នឹងហើយយើងអាចទាញអីឲ្យវាដល់ bleed ហ្នឹងទៅហើយយើងនឹង print មកវានឹងស្អាតពេលខ្លះបើយើងអត់ដាក់ bleed ទេយើងអាច print ទៅវាសល់ពណ៌សជុំវិញក្រដាស់យើងហ្នឹងទៅឧទាហរណ៍ហើយយើងនឹងនេះអត់សល់ស្អាតអញ្ចឹង bleed ហ្នឹងនិយាយស្រមោចជាកន្លែងបន្ថែមនៃការងាររបស់យើងអញ្ចឹងឧទាហរណ៍យើងដាក់ bleed man អញ្ចឹងទៅវានឹងបន្ថែមជុំវិញការងារយើងបានសង់ទីម៉ែត្រតាមហ្នឹងអូខេអញ្ចឹងខ្ញុំសូមយក0ខ្ញុំអត់ប្រើវាទេខ្ញុំជំនួសចំណុច advanced នេះយើងអាចទី1យើងអាចជ្រើស color mode raster effect ឬក៏ preview mode ក្នុង color mode នេះគឺសំខាន់ណាស់នៅពេលយើងជាលក្ខណៈ print production profile យើងទីហោយើងយក print យើងទៅហើយយើងយកឲ្យផ្សេងនេះយើងយកលក្ខណៈ print production ហ្នឹងយើងធ្វើឲ្យសម្រាប់ print ហ្នឹងយើងអាច color mode គឺយក CMYK ដែល CMYK នេះមានដូចជា cyan magenta yellow ហើយនិង black អញ្ចឹងពណ៌ទាំងអស់ហ្នឹងគឺយើងប្រើសម្រាប់ print សម្រាប់ RGB ហ្នឹងប្រជាជនគឺគេប្រើសម្រាប់ក្នុងការបង្កើតនៅ prototype website ឬការទីតោះធ្វើ graphic សម្រាប់ website យើងអាចប្រើ RGB បើតើក្នុងនេះយើងយកលក្ខណៈ print យើងសូមយក CMYK វិញហើយ raster effect នេះវិញគឺវាបញ្ជាក់អំពីគុណភាពដែលយើងយកទៅ print អញ្ចឹងលេខកាន់តែខ្ពស់ការគុណភាព print របស់យើងកាន់តែច្បាស់ដូចជាវាអាចដាក់អក្សរយើងមើលដូចជា high medium ឬក៏ screen ជាដើមអញ្ចឹងក្នុងករណី print ជាលក្ខណៈ print production យើងអាចយក300អញ្ចឹងទៅអូខេហើយ preview mode យើងអាចជ្រើសលក្ខណៈ default pixel ឬក៏ overprint អញ្ចឹងបើយើងយក pixel អញ្ចឹងយើងបរិចទៅវាចេញលក្ខណៈ pixel ហើយវាអត់ច្បាស់ទេអញ្ចឹងក្នុងករណីខ្ញុំសូមយក default អូខេអូខេឥឡូវខ្ញុំសូមបិទនេះវិញហើយខ្ញុំអាចនេះយើងយក A4 ព្រោះអី picture នៅយើងយកប្រើលក្ខណៈក្រដាស់ A4 អញ្ចឹងយើងអាចយក A4 ដើម្បី print ហើយខ្ញុំសូមចុចអូខេនេះជាការស្រាច់នេះជាការបង្កើតនៅ document យើងសម្រាប់ធ្វើការតាក់ទងនឹងការបោះពុម្ពអូខេហើយយើងអាចបង្កើត document សម្រាប់ធ្វើការ design នៅ website ដូចជាវាស្រៀងនឹងបង្កើតសម្រាប់
thua ca print này dân ai chạy file new chứ dân ai chứa hờ profile nếu dân ai vô thà web thì hơi dân ai đặt xuống thà web chuyên cứ ok chứ dân ai bờ rất chia bộ pen này ad board bờ dân dân trong ban màn ad board ai dân ai mơ tàu chia tầm hôm web bây dân trong ban tầm hôm màn còn màn là bây dân thưa tầm râu tam là tia họ desktop rồi có ai desktop mobile rồi có tablet rồi có những ai vô profile này tôi chia là cái device của bạn đấy tôi chia những trong phơ à web design những tầm râu nâu iPhone phải ai những những ai vô profile iPhone phải ai rồi có những ai vô khnạt vì chia tu tấu không cả design chia prototype website cái dương vô khnạt chỉ pixel không website dương prai chỉ cần pixel ok mà ta mà dương trong pro tôi chia một phép xén có mình ấy đấy cho những ai thôi đã vị trí cái chia một chỗ được gọi là nông area orientation này chứ nhưng mà dù vị trí một chỗ thầm là hai không là cái nào chúng nói ai và này tôi dương khơi chứ chứ về ai cái lớn một những vị sách tôi chỉ o chỉ bị phải vọt chẳng vì thưa dương thưa tầm rạp web chẳng vì ở đôi print này chẳng việc là print cứ o cmyk mà ta dương thưa web chia o chỉ bị ai raster phải viết về sau cấp phù hợp với dương thưa tầm rạp web là dân đặt tài dân cấp page thuê cấp page dân thức website là dân mơ thức vị đại dư đây chân nghĩa dù cấp mẹ này ok chân dân ngài click ok chân vì nâng bằng ca nó chia tùm hôm vụ bằng screen iPhone 5 ai hãy dân ai bằng ca nó lại cái nạ tùm rung web prototype nó khăn ông đi bàn.